ល្បិចស្នេហ៍ម្ចាស់ចំការតែជឿបងចង់បងមានអញ្ចឹងអូនត្រឡប់ទៅវិញសិនណាថើបតែមួយទេអត់ទេតែមួយទេចាំថ្ងៃក្រោយទៅណាតែម្ដងនឹងទេអូថ្ងៃល្បិចស្នេហ៍ម្ចាស់ចំការតែជឿបងចង់បងមានអញ្ចឹងអូនត្រឡប់ទៅវិញសិនណាថើបតែមួយទេអត់ទេតែមួយទេចាំថ្ងៃក្រោយទៅណាតែម្ដងនឹងទេអូថ្ងៃក្រោយមកចាំអូនយូរនៅអឺមកចាំយូរដែរហើយហើយចោះសុខសบายអត់ហ្នឹងអូអូនសុខសบายតែលឺបោះគេនេះមែនតាបងអឺបងបើមិនទាន់មានសង្សារទេគឺបងសុំខំខានដល់ហើយសំលេងបងគឺនេះហ្នឹងឯងអត់ស្រួលពោះមែនទេអត់ទេបើមែនចុះពីណាគេទៅចឹងបើយើងនៅតែពីរនាក់ហ្នឹងរបស់ខ្ញុំអូនអីអារបស់យកហើយកន្លែងបងតូកន្លែងព្រមមកហើយមកកន្លែងធ្វើអីបើទុបលែងជាប់អីដាក់កន្លែងហ្នឹងហ្មងទៅអាអត់កំណត់អាចឹងដែរមើលតែគ្នាមានហ្វ្រាំងបើមានហ្វ្រាំងឈប់តាំងយូរហីចេះមកញ៉ាយគ្នាក្នុងព្រៃកើតយ៉ាប់ហ្មងនេះណានេះរាល់ថ្ងៃនេះណាវាអាណិតកូនបានជាខ្ញុំនឹងមិនលែងតែដល់វាយូរទៅនេះវាកាន់តែយូរទៅអូយចៅចិត្តខ្លាំងណាស់លោកអើយលោកអូយចាក់ទីក្រៅយ៉ាងនេះទេនេះអូយទៅណានេះហ่ะនេះណាមិញមិញមានរឿងអីហ្នឹងកុំមកសួរពាក្យហ្នឹងណាអើណែណែណែកំតនអាទៅណាយើងត្រូវមានរឿងនិយាយគ្នារឿងអីទៅមិញនេះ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 នាងមានធ្លាប់ឃើញម្នាក់នៅក្នុងរូបនេះទេឲ្យតែប្រលឹមបើកផ្ទៃឡើងថាបាត់តែផ្ទះហ្មងអឺគាត់នឹងប្តីមិញមែនត្រូវហើយហើយមិញនឹងឈ្មោះរ៉ូសានឹងមែនត្រូវហើយគឺយើងនឹងឲ្យរ៉ូសានោះយកទៅស្មានតែ8មិនដប់តែយ៉ាងណាក៏អាកាសល្អដែរកំពុងតែចង់បែកស្រាប់ផងហើយនេះនាងបានឃើញឬក៏អត់អូគឺឃើញតាំងមិញតាំងតែដើរជិះគ្នាមិញហេហេឃើញណីណាមិញគឺឃើញនៅចុងភូមិកំពុងតែអោបថើបគ្នានៅក្នុងចង្ការជាមួយនឹងស្រីក្មេងអូយសីអារម្មណ៍ណាស់មិញអើយអញថា
ងមែនម៉ែនឹងថាទៅទៅលួចជប់ស្រីប្រកាសហើយឥឡូវនេះជប់ស្រីមិនអើយអូម៉ាក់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 អុយម៉ាក់កាត់អីនឹងម៉ាក់ម៉ាក់កាត់អីនឹងអញ្ចឹងមានប្រគាត់ម៉ាក់ចង់អូយអូយអូយអូម៉ាក់អូនឹងជូនមីងទៅសម្រាប់សិនណាណោះចង់ម៉ាក់តោះអូយម៉ែអើយម៉ាក់ខ្យល់កោអីកដាផ្លូវនឹងម៉ាក់ប៉ាឯងទៅលួចមានស្រីថ្មីទៀតហើយប៉ាជាមិនចឹងទេម៉ាក់ម៉ាក់គំចិត្តចោតប៉ាទៅតែម៉ាក់មានសាក់សៃណាសាក់សៃពីណាគេសាក់សៃម៉ាក់គឺអូនអូហើយចុះឃើញប៉ាធ្វើអីខ្លះទៅគឺឃើញគាត់អោបថើបស្រីក្មេងអូយសីអារម្មណ៍ណាបងហើយឲ្យលុយស្រីក្មេងច្រើនទៀតផងនេះបងទៅមកពីណាមកពីវត្តនឹងណាទៅវត្តធ្វើស្អីទៅសុំសភើធរពីលោកយមរៀនសោតធរនឹងចឹងឯណាទៅអោបថើបស្រីនៅឯចុងភូមិនោះមានឯណាមិនមែនខ្ញុំទេខ្ញុំមិនដឹងអីទេខាច់លុយដែលខ្ញុំឲ្យនោះបងយកតាណាអស់ហើយយកឲ្យស្រីអស់ហើយមែនទេប៉ាទឹកមែននេះហើយយ៉ាងម៉េចនឹងបែកការអន់ចឹងណាកូនខ្ញុំក៏មិនដឹងដែរប៉ាប៉ុន្តែម៉ាក់គាត់ខឹងខ្លាំងណាស់ប៉ាបងស្បត់ទៅស្បត់ស្អីស្បត់គេបានក្មេងក្មេងទេយើងចាស់ហើយវាហួសដលេស្បត់ហើយបងយកលុយឲ្យស្រីអស់ប្រហែលណាមានឯណាបើឲ្យ 5,000 ផឹកកាហ្វេនឹងណាវិជ្ជាពិតតែប៉ិតក៏អត់សាក់សៃនេះប្តីរបស់ខ្ញុំហ្នឹងនិយាយជាការពិតមែនអត់អត់តែមីងការពិតគាត់ឲ្យលុយស្រីក្មេងច្រើនច្រើនមែនតើណាមីងច្រើនមែនណាចាប្រហែលទៅអូយមិនដឹងទេមីងតោះតារាប់មើលចាំមើលខ្ញុំឲ្យមីងមើលនេះមីងឃើញអត់ថាច្រើនច្រើនហីនេះគឺជាលុយដែលគាត់ឲ្យខ្ញុំណាមីងជាការពិតអ្ហេជាការពិតអ្ហេហ៎ពិតមែនអត់ពិតហើយទៅតាមខ្ញុំភ្លាមហ៎តេណាជួយប៉ាផងជួយប៉ាខ្ញុំទៅទេណែជួយប៉ាផងដឹងទេប៉ាមកតាមខ្ញុំខ្ញុំមិនទៅទេមកភ្លាមមកខ្ញុំមិនទៅទេជួយប៉ាផងទេអាកូនជួយឪអូទៅបងម៉ាក់ទៀតហើយមកទៅអូអូយឈឺណាស់មកមែនអូយអីម៉េចមិនចូលធ្វើបែបនេះហ៎គឺដោយសារតើអូនគ្មានជំរើសហើយស្គាល់ប៉ាបងយូរនៅគឺស្គាល់គាត់មួយឆ្នាំជាងហើយអញ្ចឹងមានន័យថាបានគឺបានផ្ទះតែមួយល្វែងទេហើយចុះអីផ្សេងទៀតទៅស្អីក៏គ្មានបានដែរប៉ារបស់បងប៉ិតជាល្ងងខ្លាំងណាស់ងាយងាយស្រួលបោកមែនទេអូសំទោសនេះគឺអូនចុះចិត្តនិយាយត្រង់ត្រង់មិនអីទេប៉ុន្តែថ្ងៃមុខថ្ងៃក្រោយឈប់ធ្វើរឿងអញ្ចឹងទៀតណែ
យកលុយនេះទៅហើយជួយធ្វើរឿងចឹងលឺអត់ចាប់ពិតណាអូនក៏មិនចង់យកលុយពីបងដែរព្រោះថាបងហ្នឹងជាមនុស្សល្អស្មោះត្រង់គួរឲ្យស្រឡាញ់តែនេះអូនអូនដឹងថាបងចង់និយាយពីអីនិងថ្មីត្បិតតែអូនរកស៊ីអញ្ចឹងមែនតែមិនមែនចេះតែឲ្យអ្នកណាប៉ះពងងាយៗទេលុះត្រាតែម្នាក់នោះគឺជាប្តីរបស់អូនអូយកុំអត់តន់ថើបគ្នាអីមានរឿងធំហើយកុំតន់អត់ថើបគ្នាណាកូនមានរឿងធំហើយមកលឿនមកគុណស្រាច់ពូបើចឹងមកកោសក់ឲ្យអញតិចពូកោសក់អីនៅក៏មិនបានការដែរមិនឲ្យមានស្រីផងហើយចុះអូនខាងណេះប៉ាអូនខាងណេះទុកឲ្យកូនដាក់មើលថែជាមួយប៉ាវិញនេះមិនព្រមទៅបោកឪទេបោកទៅកូនទៀតអើយលុយដែលម៉ាក់វាឲ្យយកទៅប្រគេនលោកសំភារនោះអស់លីហើយ